សួស្តីបងសិក្សានិស្សិតទាំងអស់ថ្ងៃនេះយើងមកសិក្សាមេរៀនថ្មីជាបន្តទៀតពីសិភៅបុក5អញ្ចឹងយើងបានបញ្ចប់ chapter 1រួចមកហើយថ្ងៃនេះយើងមកសិក្សាអំពី chapter 2 chapter 2ចំពុកទី1អូចំពុកទី2 farm and farming farm នេះយើងប្រែថាកសិដ្ឋាន and farming farming យើងប្រែថាកសិកម្មអញ្ចឹង farm and farmingកសិដ្ឋាននិងកសិកម្ម Unit 1 យើងប្រែថាមេរៀនទី1 Walking on the farm Walking on the farm ការងារនៅលើកសិដ្ឋានអញ្ចឹងយើងមកសិក្សាអំពីចំណុច A និង B There is Look at the picture Listen and repeat យើងក៏លេងមើលទៅលើសៀវភៅរបស់យើងយើងនឹងឃើញហើយអំពីរូបភាពអញ្ចឹង look at the picture យើងប្រើតកលេខមើលរូបភាព listen and repeat ស្ដាប់និងថាតាម B spend his work in the box with his partner ប្រើតកការប្រកបពាក្យនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកចំណុច B និងចំណុច A វាដូចគ្នាយើងមើលនៅលើសៀវភៅពុម្ពរបស់យើងយើងនឹងឃើញហើយយើងនឹងអនុវត្តទៅតាមនោះJung speeds work in the box with his partner ដែលបង្កពាក្យនៅក្នុងប្រអប់ជាមួយដៃគូរបស់អ្នក A ដែលយើងនឹងសិក្សាអំពី vocabulary farm farm នេះជាប្រតិកសិដ្ឋាន hand ដៃ pound ដល់ស្រះ sand ដីខ្សាច់ zip នេះប្រែថាសត្វជាម yes read again vocabulary farm hand hound sand zip ចឹងយើងមកសិក្សាអំពីចំណុច B ចំណុច B នោះគឺ spelling ថាការប្រកប please spell the verseFarmer. Please spell the word farmer. ចឹងប្រែថាសូមប្រកបពាក្យ farm. Please spell the word farm. Yes. ចឹងសូមប្រកបពាក្យ farm. Farm is spelled F-A-R-M. Yeah, farm is spelled F-A-R-M. ចឹងយើងមកសិក្សាចំពីចំណុច C.See reading. Reading ថាការអាន Number 1 Listen to your teacher and repeat. ថាស្ដាប់គ្រូរបស់អ្នកហើយថាតាមដែលនេះយើងនឹងសិក្សាអំពីអត្ថបទខ្លីមួយដែលគ្រូអានហើយយើងថានាំគ្នាថាតា Miss Danny is the farmer. She has a farm. On the farm there are many fruit treesWe get the ball, animal, and fish. Every day, she feeds it cow, chicken, oxen, and fish in the pond. She also water we get the ball and some fruit tree. She work hard, but she is happy. Work hard នេះនឹងថាប្រែថាការងារដែលលំបាក
ចឹងយើងអានម្ដងទៀត Miss Danny is a farmer មើល See Miss Danny is a farmer She has a farm on the farm there's many fruit tree we get the ball animal and fish every day she feeds its cow chicken oxen and fish in the pond she also water vegetable and some fruit tree she work hard but she is happy ចឹងយើងមកបកប្រែទាំងអស់គ្នា but the means Danny is the farmer ស្រីដានីគឺជាកសិករម្នាក់ she has a farm គាត់ធ្វើកគាត់មានកសិឋានមួយOn the farm, there are many fruit trees, vegetables, animals, and fish. នៅលើកសិដ្ឋានមានចឹងនៅលើកសិដ្ឋាននេះ On the farm, there are many fruit trees, vegetables, animals, and fish. នៅលើកសិដ្ឋាននោះមានផ្លែឈើបន្លែហៅថាផ្លែឈើបន្លែសត្វនិងត្រីជាច្រើន Every day she feeds the cow chicken oxen and fish in the pond រៀងរាល់ថ្ងៃគាត់ចិញ្ចឹមចៀមគោញីមាន់ oxen នេះគោទាំងឡាយនិងគោជាច្រើនហើយនឹងត្រីនៅក្នុងស្រះ See also water vegetable and some fruit tree គាត់អត់ដាគាត់ See also water vegetable and some fruit tree អញ្ចឹងយើងប្រែថាគាត់មានដាំបន្លែហើយនឹងផ្លែឈើមួយចំនួនអញ្ចឹងគាត់នឹងក៏មានដាំបន្លែនិងផ្លែឈើមួយចំនួន See also water vegetable and some fruit tree គាត់ក៏មានដាំបន្លែណាក៏មានដាំបន្លែនិងផ្លែឈើមួយចំនួន See work hard but she is happy អញ្ចឹងនាងធ្វើការលំបាកនិយាយថាធ្វើការហត់នឿយខ្លាំងប៉ុន្តែសីសេពីប៉ុន្តែគាត់សប្បាយរីករាយអូខេយើងនឹងចូលបន្តទៅទៀតគឺ number 2 ask and answer the question ដែលនេះយកឆ្លើយសួរហើយនឹងឆ្លើយសំណួរ What is Miss Danny? What is Miss Danny? តើ Dannyជាអ្វី She is a farmer នាងគឺជាកសិករម្នាក់ What does she do every day? តើនាងធ្វើអ្វីជារៀងរាល់ថ្ងៃ Every day she feeds his cow, chicken, oxen and fish រៀងរាល់ថ្ងៃនាងចិញ្ចឹមចៀមគោមាន់និងគោច្រើនហើយនិងត្រី
What are they on the farm? What are they on the farm? តើនៅលើកសិដ្ឋាននោះមានអ្វីខ្លះ? On the farm there are many fruit trees. លើកសិដ្ឋានមានផ្លែឈើជាច្រើន បន្លែ vegetable បន្លែ animal សត្វជាច្រើន and fish and ត្រី What are they in the pond? What are they in the pond? តើក្នុងស្រះមានអ្វី?ឆ្លើយថា fish is they happy is she happy តើនាងសប្បាយទេ yes happy យ៉ាងយ៉ាងសប្បាយយ៉ាងយ៉ាងបន្តទៅមានថ្មីមួយទៀតចំណុចនេះគឺ conversation listen to your teacher then repeat ស្ដាប់និងស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹង listen to your teacher then repeat នេះស្ដាប់គ្រូរបស់អ្នកបន្តមកថាតាម What does your father do? What does your father do នេះយើងប្រែថាតើឪពុករបស់អ្នកធ្វើអ្វី? My father is farmer. ឪពុករបស់ខ្ញុំគឺជាកសិករម្នាក់. What does your mother do? What does your mother do? តើម្ដាយរបស់អ្នកធ្វើអ្វី? She's father too. គាត់ជាកសិករម្នាក់ដែរ. Where do they work? តើពួកគេធ្វើអ្វី? Yeah. Sorry. Where do they work? តើពួកគេធ្វើការនៅឯណា? Where do they work? តើពួកគេធ្វើការនៅឯណា? They work on the farm. ពួកគេធ្វើការនៅលើកសិឋាន. What animal are on the farm? តើមានសត្វអ្វីខ្លះនៅលើកសិឋាន? There are some sheep on the farm and fish in the pond. មានជាមួយចំនួននៅលើកសិឋានហើយនឹងត្រីនៅក្នុងស្រះ. Okay. នេះគឺជាសន្ទនាមួយដែលយើងគួរតែបង្ហាត់ដើម្បីវាកាន់តែស្ទាត់ជំនាញតាំងពីមុនទៀត. Okay, នេះបងប្អូនរៀននឹងសិក្សា. What does your father do? My father is farmer. What does your mother do? She is a farmer too. Where do they work? They work on the farm. What animal are on the farm? There are some sheep on the farm and fish in the pond. Okay, នេះជាសន្ទនាខ្លីមួយដែលយើងបានសិក្សារួមហើយអញ្ចឹងយើងនឹងបន្តទៅរៀនថ្មីបន្តទៀត. Number 2 is to practice with your partner.យ៉ាងនេះគឺអនុវត្តជាមួយនឹងដៃគូរបស់អ្នកចំណុចធូរនេះដែលយើងមើលដល់លើសុភពរបស់យើងគឺមានរួចហើយយើងអនុវត្តដោយខ្លួនឯង is the writing និង writing ក៏អញ្ចឹងដែរក៏ឲ្យ write the missing word in the notebook យ៉ាងសរសេរពាក្យហ្នឹងដែលបានបាត់នៅចន្លោះដែលបានបាត់នៅក្នុងចូលទៅក្នុងសុភពររបស់អ្នកអញ្ចឹងយើងឃើញហើយនៅក្នុងនោះគឺឲ្យយើងសរសេរអត្តបទនឹងចូលទៅក្នុងសិភររបស់អ្នកដែលបំពេញអាក្នុងសិភរព្រមដែលបានបាយនេះក៏សូមអរគុណ
ោះបងប្អូនសិស្សនិស្សិតទាំងអស់ឬក៏បងប្អូននៅមិនទាន់ចេះភាសាអង់គ្លេសមួយចំនួនយើងសូមជួយ subscribe សញ្ញាកណ្ដឹងដើម្បីបានសិក្សាមេរៀនថ្មីជាបន្តបន្តបាទសូមអរគុណសូមគោរពលា